ចាសសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនេះខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយយកមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តដែលមានចំណងជើងថាហួចិត្ត PM នៅស្រុកមេមត់មួយក្រុមចាប់ចម្រិតទៀនលុយ2អ្នកលក់ផ្ជូង300ដុល្លារចោតថាលក់ខុសច្បាប់ចាស់មុនចូលដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ឬកុំដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាច្រើនទៀតផងដែរចា៎ចាក់ដើមរាំងមានការអះអាងពីឈ្មោះអ្នកដឹកខ្ជូងតាមរថយន្ត Samsung ថាខ្លួនត្រូវបានមន្ត្រីកងរាជអាវុធហត្ថស្នាក់សន្តិសុខលេខ703ស្រុកមេមត់ចាប់ចិត្តទាលុយ300ដុល្លារបានសម្រាប់200ដុល្លារទាំងកណ្ដាលយប់ករណីនេះដែរទាំងមហាជនក៏ដូចជាសម័យខ្លួនអ្នកបងលុយទទូចស្នើឲ្យលោកវ៉ាសារិទ្ធមេបញ្ជាការរងរាជអាវុធហត្ថខេត្តត្បូងឃ្មុំជាពិសេសនាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើទីប្រទេសមេតាមានវិធានការផងទៀនចាប្រភពបានឲ្យដើមរាំងដឹងថាករណីចាប់ចម្រិតទាលុយបានសម្រេច200ដុល្លារនេះបានធ្វើឡើងនៅចំណុចក្បែរវត្តត្រមួងស្ថិតនៅភូមិត្រមួងឃុំត្រមួងស្រុកមេមត់ខេត្តត្បូងឃ្មុំកាលពីវេលាម៉ោង 1:30 នាទីយប់ឈានចូលថ្ងៃទី22ខែ10ឆ្នាំ2019យោងប្រភពពីជនរងគ្រោះជាម្ចាស់រថយន្ត Samsung ដឹកផ្ជូងបានឲ្យដឹងថាតាមចំដំបងនៅមុនពេលកើតហេតុខ្លួនបានដឹកផ្ជូងពេញរថយន្តចេញពីស្តុបឆ្លងខេត្តក្រចេះឆ្លងកាត់ស្រុកដំផែដំបែស្រុកមេមត់ខេត្តត្បូងឃ្មុំឆ្ពោះទៅលក់ផ្ជូងនៅប្រទេសវៀតណាមលុះដល់ទឹកដីស្រុកមេមត់ស្រាប់តែមានរថយន្តសារ៉ែនមួយគ្រឿងរបស់មន្ត្រីកងរាជអាវុធហត្ថស្នាក់ការលេខ703បានបើកដេញនិងស្ទាក់ចាប់រថយន្តដឹកផ្ជូងរបស់ខ្លួននៅចំណុចនឹងវេលាម៉ោងខាងលើភ្លាមៗនោះក្រុមមន្ត្រី PM មាន3នាក់បានចុះពីលើឡានសារ៉ែនរួចចម្រិតទារលុយពីគាត់ចំនួន300ដុល្លារហើយបើមិនអោយលុយតាមកំណត់ទេគឺត្រូវតែចាប់ទាំងរថយន្តនិងមនុស្សលក្ខណៈពេលនោះដោយស្ថានភាពផិតភ័យស្លន់ស្លោពេកគិតគ្រប់បែបយ៉ាងខ្លួនក៏បានសុំអង្វរសុំថ្លៃមន្ត្រី PM ទាំង3នាក់នោះរហូតត្រូវថ្លៃគ្នាត្រឹម80ម៉ឺនរៀលចា៎ក្រោយពេលប្រគល់លុយឲ្យពួកគាត់ចំនួន80ម៉ឺនរៀលគ្រប់ចំនួនហើយទើបមន្ត្រីទាំងនោះអនុញ្ញាតឲ្យខ្លួនបើករថយន្តបន្តទៅមុខបានជាចំពោះការលើកឡើងនេះដើមរៀងនឹងចាស់សំតោដើមរៀងមិនអាចសុំការបកស្រាយពីមេបញ្ជាការកងរាជអាវុធហត្ថស្នាក់ការសន្តិសុខលេខ703បានទេនៅព្រឹកថ្ងៃទី23ខែ10ឆ្នាំ2019នេះចំណែកលោកវ៉ាសារិទ្ធមេបញ្ជាការរងរាជអាវុធហត្ថខេត្តត្បូងឃ្មុំក៏មិនបានបកស្រាយបំភ្លឺដែរព្រោះខលទូរស័ព្ទចូលឲ្យលោកមិនទទួលជាទោះជាយ៉ាងណាក្តីមហាជនក៏ដូចជាសម័យខ្លួនដែលរងការចាប់ចម្រិតទារលុយសូមទទួលស្នើឲ្យលោកវ៉ាសារិទ្ធមេបញ្ជាការកងរាជអាវុធហត្ថខេត្តត្បូងឃ្មុំជាពិសេសនាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសមេចាមេតាចាត់វិធានការចំពោះមន្ត្រីក្រមអវ៉ាតផងទៀនជៀសវាងមន្ត្រីខិតខូចមួយក្តាប់តូចធ្វើផ្ជុះធ្វើភ្លៀងចាគប់គៀបសង្កត់ឈ្មួញក៏ដូចជាពលរដ្ឋតាមតែអំពើចិត្តបណ្ដាលឲ្យប៉ះពាល់គេឈ្មោះអង្គភាព PM ចាចាខ្លឹមសារព័ត៌មាននេះខ្ញុំអញ្ជើញជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា